បងប្អូនជំនាញគន្លឹះខ្លះជូនទៅខ្មែរកម្ពុជាក្រោមបងវិរៈសុខក្នុងរយៈពេលប្រមាណជា33ឆ្នាំចុងក្រោយខ្មែរកម្ពុជាក្រោមមានអំណោយច្រើនតែប្រហែលជាដួងចិត្តខ្មែរកម្ពុជាក្រោមដែលមាននៅវិបត្តិធ្ងន់ធ្ងរនៃការគំរាមកំហែងពីពួកបរទេសដែលជាប្រចាំមិត្តព្យាយាមសង្កត់ចិត្តខ្មែរក្រោមហើយពេលដែលខ្ញុំនិយាយអំពីទុក្ខលំបាករបស់ខ្មែរក្រោមក៏សង្ឃឹមថាខ្មែរនៅលើពិភពលោកទាំងខ្មែរកណ្ដាលទាំងខ្មែរដែលជាអតីតជនភៀសខ្លួនមានពលករនៅកូរ៉េនៅជប៉ុននៅថៃនៅម៉ាឡេនិងខ្មែរនៅលើពិភពលោកដទៃទៀតនៅអ៊ីស្រាអែលនៅឥណ្ឌានៅរុស្ស៊ីនៅប្រទេសនៅអឺរ៉ុបដែលបានទៅរួមរស់ជាមួយនឹងពូជសាសន៍ដទៃទៀតរួមទាំងបងជឿនឡានខ្សាច់ផងជួបបានតែម្ដងហ្នឹងក៏ភ្លេចមុខបាត់ហើយបើជួបតាមផ្លូវខ្ញុំមិនចាំមុខទេព្រោះ4ឆ្នាំជួបម្ដងអញ្ចឹងពិបាកចាំបន្តិចម្យ៉ាងមនុស្សដែលធ្វើការងារច្រើនគឺមុខមាត់តែពូលឿនទៅសុភាអញ្ចឹងបងលឿនបងជឿនឡានខ្សាច់ហ្នឹងប្រកាសហើយជាកូនកំលោះបាត់ទៅហើយណាបងប្អូនអ្វីដែលខ្ញុំចង់ផ្ដល់ជាគំនិតជូនទៅដល់ខ្មែរកម្ពុជាក្រោមថាបើកាលណាមានមន្ត្រីយួនឬក៏មានប្រជាជនយួនបានធ្វើទុកបុកម្នេញធ្វើបាបដោយរូបភាពផ្ទាល់ឬក៏ប្រយោលក្តីចំពោះខ្មែរកម្ពុជាក្រោមសូមខ្មែរកម្ពុជាក្រោមសាកពិចារណាគន្លឹះ5យ៉ាងនេះដើម្បីការពារពូជសាសន៍ខ្មែរក្រោមនិងការពារទឹកដីខ្មែរក្រោមបានទៀតការពារទាំងប្រជាជនការពារទាំងវប្បធម៌ការពារទាំងទឹកដី1បងប្អូនត្រូវចាំថាយួនចង់ឲ្យប្រទេសខ្លួនរីកចម្រើនយួនត្រូវអនុវត្តច្បាប់ម្ដងទៀតប្រទេសណាក៏ដោយនៅលើពិភពលោកចង់ឲ្យប្រទេសរបស់ខ្លួនរីកចម្រើនប្រទេសនោះត្រូវអនុវត្តច្បាប់ហើយច្បាប់នៃប្រទេសនីមួយៗតែងតែអោបប្រសោបប្រជាជនរបស់ខ្លួនដែលយួនគឺទោះបីជានៅខាងក្រៅប្រកាសប្រាប់ផែនដីថាប្រជាជនខ្មែរមានប្រហែលជា3លានប៉ុន្តែតាមការស្ទូស្ទាបតាមបែបវិទ្យាសាស្ត្រសង្គមគឺប្រជាជនខ្មែរក្រោមមិនតិចជាង7ដល់10លានអញ្ចឹងយួនទោះបីជាខំប្រឹងនិយាយប្រាប់គេថាខ្មែរមានតែខ្មែរក្រោមមានតែ40នាក់ក៏យួនដឹងច្បាស់ណាស់ថាខ្មែរក្រោមមានប្រមាណបងប្អូនចង់កណនីស្រួលទេការដែលបារាំងចេញពីបារាំងចូលមកគ្រប់គ្រងខ្មែរកណ្ដាលដំបូងខ្មែរកណ្ដាលណាគឺប្រជាជនខ្មែរកណ្ដាលមានអត់ដល់2លានទេប្រហែលជាទុំ1លាន9សែន90ឆ្នាំដោយសារតែការធ្វើទារុណកម្មការកាត់សម្ដាប់និងការកាត់ខេត្តមួយចំនួនឲ្យទៅប្រទេសនានាផងឲ្យទៅសៀមឲ្យទៅយួនផងយ៉ាងហោចណាស់90ឆ្នាំប្រជាជនខ្មែរមានឡើងបាន7លានគឺ 6.8 លាននៅសម័យសង្គមរាស្ត្រនិយមរហូតកើនមកដល់ប្រមាណជា7លានស្ដើងនៅសម័យលន់ដល់រហូតមកដល់7លានអញ្ចឹងបើគិតអំពី7លាននៅសម័យលន់ដល់គេកាប់សម្លាប់អស់កន្លះលាននៅសម័យលន់ដល់អាមេរិកាំងទម្លាក់គាត់បែកនៅសម័យខ្មែរក្រហមនៅសម័យព្រៃម៉ាគី3ឆ្នាំ8ខែ20ថ្ងៃគេសម្រាប់ទាំងហោចណាស់1.7លានទៅ3លានដុល្លារទៀត
អញ្ចឹងពូជសាសន៍ខ្មែរមានមកដល់4លានទេនៅឆ្នាំ79ពី79នាំជនបរទេសមកនៅស្រុកខ្មែរភ្លុកទឹកទឹកភ្លុកដីពេលដែលឆ្នាំ91អ៊ុនតាក់ចូលស្រុកពួកបរទេសនោះចាប់ដើមច្បល់ក្បាលចេញទៅវិញខ្លះនៅខ្លះតែទីបំផុតយ៉ាងហោចណាស់បើយើងរាប់ពីឆ្នាំ79រហូតដល់2024នេះប្រជាជនខ្មែរមានប្រហែលជា6ដល់10លានគិតថា40ឆ្នាំប្រជាជនខ្មែរមានប្រមាណជា6ដល់10លាន40ឆ្នាំតែកម្ពុជាក៏ដែលកាត់ទៅឲ្យយួននៅពេលដែលកាត់ឲ្យទៅឲ្យយួនដោយបារាំងគឺកាត់រដ្ឋបាលអាណានិគមពីឆ្នាំ1949រហូតដល់ឥឡូវប្រហែលជា70ឆ្នាំចំប្រជាជនខ្មែរនៅពេលនោះខ្មែរក្រមនៅពេលនោះមានប្រជាជនប្រហែលជា73លានដែរប្រជាជនកម្ពុជាក៏មានប្រហែលជា3លានអញ្ចឹងបើ3លានឬក៏3លានជាងនៅពេលដែលបារាំងកាត់ឲ្យអញ្ចឹងរាប់70ឆ្នាំប្រជាជនខ្មែរកម្ពុជាក្រមដូចនៅកម្ពុជាកដាលនេះមាន14លាន40ឆ្នាំឡើងដល់6 10លានចុះបើខ្មែរកម្ពុជាក្រមមាន3លាននៅឆ្នាំ1949ហើយមានរយៈពេល70ឆ្នាំតើខ្មែរអាចនៅក្រោម6ដល់10លានដែរយ៉ាងហោចណាស់7ដល់10លានអញ្ចឹងត្រឡប់មកវិញចង់ជួយខ្មែរកម្ពុជាក្រមខ្មែរកម្ពុជាក្រមប្រចាំថាយួនកំពុងតែពង្រឹងការអនុវត្តច្បាប់ខ្មែរក្រមត្រូវចេះច្បាប់យួនអញ្ចឹងខ្មែរក្រមបើមានពលរដ្ឋយួននិងមន្ត្រីយួនណាធ្វើបាបអស់លោកលោកទៅតែធ្វើរបាយការណ៍ធ្វើសេចក្តីរាយការណ៍ជាវីដេអូខ្លីជាសរសេរអក្សរយួនក្តីសរសេរអក្សរខ្មែរក្តីគឺរាយការណ៍ទៅដល់មន្ត្រីថ្នាក់លើបើមន្ត្រីភូមិធ្វើបាបអស់លោកបងប្អូនជំនួយភាសាជាខ្មែរក្រមបងប្អូននិយាយការទៅឃុំបើឃុំធ្វើបាបទៅស្រុកស្រុកធ្វើបាបទៅខេត្តខេត្តធ្វើបាបទៅតុលាការនេះជាក្បួនវាជាក្បួនទេបងប្អូននៅស្រុកខ្មែរណាពួកខ្ញុំនៅស្រុកខ្មែរណាការអនុវត្តច្បាប់គឺមានការធូររលុងណាស់បើប្រៀបធៀបជាមួយយួនបើប្រៀបធៀបជាមួយយួនគឺជាងធូររលុងណាស់ខ្ញុំជន់ដីយួនជន់តែមួយថ្ងៃទេយួនមកដល់ប្រមូលព័ត៌មានពួកខ្ញុំទាំងអស់យកអត្តសញ្ញាណប័ណ្ណយកវាប៉ាសពតយកអីហើយឲ្យយើងដើរទៅណាទៅណាកំណត់ឲ្យយើងដើរទៀតនេះកាលតែពួកខ្ញុំមិនទាន់ល្បីខ្ញុំទៅខ្ញុំចេញចូលខ្ញុំពីមុនខ្ញុំរ៉ូស៊ីលក់កាហ្វេហើយនឹងលក់ខោអាវទៅពេលដែលខ្ញុំសម្រាកពីការងារ6ខែខ្ញុំយ៉ាងដើរទៅទីនេះពីអង្គការខ្ញុំឈប់ពីអង្គការខ្ញុំទៅ6ខែខ្ញុំដើរលក់អីវ៉ាន់ខ្ញុំទៅយកអីវ៉ាន់ពីយួនមកចឹងខ្ញុំដេកនៅនឹងព្រៃនគរអត់បានចាប់អារម្មណ៍ទេពេលនោះប៉ុន្តែឥឡូវបានចាប់អារម្មណ៍ថាយីយួនក៏ទៅនៅតែមួយថ្ងៃទេប្រាប់គឺតម្រួតយួនឬក៏ប្រជាការពីយួនដឹងទេប៉ុន្តែគេស្លៀកពាក់ខោអាវរៀងស្លឹកឈើណាពណ៌ស្លឹកឈើណាអាស្លឹកឈើចាស់ណាមកហើយមកដល់មកសុំមើលអីអីពីកន្លែងយើងដេកទៅកន្លែងណាកន្លែងណាវាតាមយើងនោះអស់ខ្មែរវិញជនជាតិយួនមកនៅអស់ចង់មកជីវិតក៏មិនទាន់ដឹងថាមានយួនប្រហែលអ្នកនៅផងមិនមែនខ្ញុំទៅថាមន្ត្រីខ្មែរមកអនុវត្តច្បាប់ទេណាខ្ញុំនិយាយអំពីការអនុវត្តច្បាប់ដ៏ធូររលុងប៉ុន្តែមន្ត្រីខ្មែរមិនមែនដឹងថាគេមិនមកទេដូចខ្ញុំមកនៅទីនេះអញ្ចឹងមិនមន្ត្រីខ្មែរមិនដឹងទេប៉ុន្តែអត់មានការរឹតបន្តឹងនៅក្នុងការអនុវត្តច្បាប់នៅពេលដែលមានជនបរទេសចូលស្រុកនេះនេះខ្ញុំចង់ឧទាហរណ៍ទេណាអញ្ចឹងយួនគឺមានការអនុវត្តច្បាប់ច្បាស់លាស់អញ្ចឹងគឺទី1បងប្អូនខ្មែរកម្ពុជាក្រោមអស់លោកបើចង់ការពារពូជសាសន៍ខ្មែរត្រូវប្រឹងរៀនភាសាយួនហើយត្រូវប្រឹងរៀនច្បាប់យួនតែកុំភ្លេចភាសាកំណើតខ្មែរតែភ្លេចភាសាកំណើតខ្មែរខំបងរៀនភាសាយួនឲ្យទៅជាយួនហ្មងទៅហីមែនទេណា2បងប្អូន
នៅក្នុងការរាយការណ៍មិនប្រកាសថាយួនចាត់ការទេពីព្រោះគេឃើញថាពលរដ្ឋខ្មែរអ្នករាយការណ៍អញ្ចឹងជួនកាលគេធ្វើជាមិនដឹងមិនឮដែរប៉ុន្តែចាំណាបើគេធ្វើមិនដឹងឮក៏មន្ត្រីនឹងខុសដែរគឺបងប្អូនចូលជំហានទី2គឺដាក់ពាក្យបណ្ដឹងតែម្ដងការដាក់ពាក្យបណ្ដឹងនេះគំភ្លេចថាតឡាការយួនអាចចាប់មន្ត្រីយួនយកទៅដាក់គុកតឡាការយួនអាចប្រហារជីវិតមន្ត្រីយួនទៀតណាខ្ញុំអានប្រវត្តិសាស្ត្រក្នុងរយៈពេលប្រហែលជា20ឆ្នាំរបស់យួនមុននឹងខ្ញុំនិយាយរឿងយួនទាំងឡាយខ្ញុំបានសិក្សាអំពីចរិតរបស់យួនគ្រាន់តែរឿងមានថៅកែជា billionaire ជាថៅកែដែលផលិតទឹកស៊ីអ៊ីវទឹកត្រីហើយមានឋានៈខ្ពស់នៅក្នុងជួររដ្ឋាភិបាលទៀតរកឃើញថាក្រុមហ៊ុននេះគឺបានលាយជាតិគីវីឲ្យពលរដ្ឋខ្លួនហូបដើម្បីបានចំណេញខ្លួនសុកចិត្តប្រើគីមីសារជាតិពុលដើម្បីធ្វើបាបធ្វើទុកបុកម្នេញពលរដ្ឋយួនគឺរដ្ឋាភិបាលយួនយកលោកអុកញ៉ាយកទៅប្រហារជីវិតអត់ទុកទេហើយមានឋានៈខ្ពស់នៅក្នុងជួរមន្ត្រីទៀតអត់ទុកទេប្រហារជីវិតគ្រឿងញៀនដូចជាខ្ទង់4ខាំចាហើយ3ទៅ4ខាំព្រោះឥឡូវមានបច្ចុប្បន្នភាពរបស់ច្បាប់យួនទៀតគឺយកទៅប្រហារជីវិតហើយអត់ខ្វល់ថាអ្នកនឹងមន្ត្រីនឹងអត់ទេត្រូវហើយជនជាតិនេះក៏មានអំពើពុករលួយច្រើនដែរប៉ុន្តែច្បាប់យួនហើយច្បាប់ចិនឥឡូវនេះពីរនឹងកំពុងប្រកួតគ្នារឿងអំពើពុករលួយហើយបងប្អូនពីព្រោះជនជាតិយួននេះរដ្ឋាភិបាលយួននិងរដ្ឋាភិបាលចិននេះគឺមានកំណត់ដូចគ្នាហើយនឹងរុស្ស៊ីមានកំណត់ដូចគ្នាថាចង់អភិវឌ្ឍប្រទេសខ្លួនត្រូវតែរំលាយចោលអំពើពុករលួយយួនចង់ខ្លាយទៅជាអាណាចក្រខ្លួនចង់ខ្លាយទៅជាប្រទេសដ៏រីកចម្រើនចឹងយួនគឺត្រូវកម្ចាត់អំពើពុករលួយចោលបើមិនអញ្ចឹងទេពូសាយួនត្រូវតាលាយដោយសារតែអំពើពុករលួយនេះគឺជាគោលការណ៍គ្រឹះដែលយួនបានដាក់ចេញអស់រយៈពេលជិត20ឆ្នាំណាបងប្អូនពេលដែលខ្ញុំសាវជឿអំពីច្បាប់យួនទើបដឹងថាយួនមិនមែនធ្វើលាយឬអំពើពុករលួយទេអញ្ចឹងខ្មែរកម្ពុជាក៏បើមានមន្ត្រីយួនណាហ៊ានមកប្រព្រឹត្តអំពើពុករលួយដាក់បងប្អូនឬក៏មកធ្វើទុកបុកម្នេញបងប្អូនបងប្អូនដាក់ពាក្យបណ្ដឹងទៅតុលាការបងប្អូនកុំមើងងាយថាខែយួនវាជួយដាក់គ្នាវាកុំអញ្ចឹងអីគោលការណ៍យួនគឺត្រូវតែចង់ឲ្យប្រទេសខ្លួនខ្លាំងហើយប្រទេសខ្លួនអត់មានអំពើពុករលួយប្រទេសខ្លួនគឺជាប្រទេសដែលអនុវត្តតាមច្បាប់ទើបពួកគេអាចទាញនៅអ្នកវិនិយោគធំធំចូលស្រុកយួនបានមហាអំណាចប្រទេសអង់គ្លេសប្រទេសបារាំងប្រទេសអាល្លឺម៉ង់ប្រទេសអាមេរិកប្រទេសអូស្ត្រីប្រទេសជប៉ុនមកវិនិយោគនៅស្រុកយួនដូច្នេះយួនកំពុងតែមានកំណើននៃការវិនិយោគដោយសារតែអីដោយសារតែអំពើពុករលួយរបស់ប្រទេសនេះត្រូវបានកាត់បន្ថយយ៉ាងច្រើនមែនទែនណាអញ្ចឹងនេះជាឱកាសខ្មែរក្រមនោះវាជាឱកាសខ្មែរក្រម3ខ្មែរក្រមបងប្អូនអាចធ្វើរឿងទី3យួននេះដោយសារតែចង់យកចិត្តអាមេរិកចង់យកចិត្តជប៉ុនចង់យកចិត្តប្រទេសប្រជាធិបតេយ្យបងប្អូនត្រូវចេះរាយការណ៍ចេះធ្វើការងារជាមួយអ្នកសារព័ត៌មានធ្វើជាមួយអ្នកសារព័ត៌មានបងប្អូនស្គាល់សារព័ត៌មានណាក៏ដោយចង់ឲ្យជាបាច់សារព័ត៌មានយួនក្តីសារព័ត៌មានក្នុងតំបន់ក្តីសារព័ត៌មានអន្តរជាតិក្តីបងប្អូនរៀនចងក្រងស្គាល់អាស៊ីសេរីនៅប្រទេសយួនទេស្គាល់ VOA នៅប្រទេសយួនទេស្គាល់វិទ្យុបារាំងនៅប្រទេសយួនទេស្គាល់សារព័ត៌មានយួនដែលអាចចុះព័ត៌មានអំពីពូសាសបានទេមានសារព័ត៌មានយួនហើយនឹងមានយួនសេរីដែលចុះព័ត៌មានដែរបងប្អូនរៀនប្រើឱកាសសារព័ត៌មាននេះបើកាលណាវាបង្ហោះទៅវាធ្វើឲ្យរដ្ឋាភិបាលយួនទៅជួយព្រោះរដ្ឋាភិបាលយួនចូលចិត្តមើលតែកាសែតអន្តរជាតិដែលវាប៉ះពាល់ដល់សមិទ្ធផលរបស់យួនអញ្ចឹងបងប្អូនប្រើអ្នកសារព័ត៌មានជាអាវុធណាខ្មែរកម្ពុជាក្រោមឬសូខ្ញុំនិយាយទេខ្មែរកម្ពុជាក្រោមវាជាឧបាយកលវាជាយុទ្ធសាស្ត្រ
ដើម្បីការពារទឹកដីនិងប្រជាជនខ្មែរក្រមបច្ចុប្បន្នទៅអនាគតព្រោះយួនត្រូវការទុកមុខមាត់ដើម្បីរកស៊ីជាមួយនឹងប្រទេសបណ្ដាប្រទេសហត្ថលេខីនៃកិច្ចព្រមព្រៀងប៉ារីផងជាមួយប្រទេសប្រជាធិបតេយ្យផងជាមួយនឹងមហាអំណាចនានាដើម្បីទប់ទល់ឥទ្ធិពលចិនផងដូច្នេះយួនមិនអនុញ្ញាតឲ្យមន្ត្រីរបស់ខ្លួនធ្វើទុកបុកម្នេញដល់ប្រជាពលរដ្ឋរបស់ខ្លួនទេទោះបីបងប្អូនចង់មិនចង់ពូជសាសន៍ខ្មែរកម្ពុជាក្រោមកំពុងនៅក្រោមអាណានិគមរបស់យួនអញ្ចឹងយើងត្រូវចេះប្រើភាពជាអាណានិគមនេះកុំនៅអង្គុយស្អប់ខ្ពើមរដ្ឋាភិបាលយួនមន្ត្រីយួនយើងត្រូវចេះប្រើវាម្ដងបងប្អូនដើមឈើដុះពេញចំការយើងជាជាងនឹងអង្គុយស្អប់អង្គុយជាដើមឈើតោះយើងប្រើអាដើមឈើនឹងឲ្យមានប្រយោជន៍អាណាលមាស់ក៏ប្រើបានអាណាលវិញក៏ប្រើបានអាណាជូក៏ប្រើបានគឺប្រើទាំងអស់រូបវិធីសាស្ត្រប្រើវានេះជាក្បួនបងប្អូនខ្មែរកម្ពុជាក្រោមខ្មែរកដាលបើបានដឹងរឿងនេះនេះក៏ជារឿងដែលយើងធ្វើសម្រាប់ខ្មែរកដាលដែរខ្មែរកដាលដូចពួកយើងនេះកុំចេះតែមានរឿងអីបំភ្លេចអំណាចខ្លួនឯងចោលបងឡុងធីរ៉ាប់ទាំងចេះរៀបការទាំងចេះប្តឹងនិងចេះប្រើប្រាស់អ្នកសារព័ត៌មានទី4ខ្មែរអាខ្មែរកម្ពុជាក្រោមស្គាល់ខ្មែរកណ្ដាលម្នាក់រាប់មួយទៅស្គាល់ខ្មែរកណ្ដាលពីរអ្នករាប់ពីរមកត្រូវធ្វើទំនាក់ទំនងជាមួយខ្មែរកណ្ដាលជាមួយនឹងខ្មែរនៅលើពិភពលោកអតីតជនភៀសខ្លួនហើយពួកយើងជាជនភៀសខ្លួនអតីតជនភៀសខ្លួននឹងខ្មែរកណ្ដាលនឹងពលករចំណាក់ស្រុកឃើញខ្មែរកម្ពុជាកូនម្នាក់ណាស្រង់ចេញមកជជែកជាមួយគាត់ឬសូឃើញ Facebook មួយខ្មែរក្រោមឯងបងកុំយឿងតោះពួកយើងអេតទៅគាត់ផ្ញើសារទៅគាត់បើយួនចាប់ទូរស័ព្ទគាត់មួយក៏គេឃើញពូជសាសន៍ខ្មែរពេញផែនដីកំពុងតែផ្ញើសារទៅបងកំសឿងដែរហើយយួននេះខ្លាចណាស់នៅពេលដែររឿងដែលខ្លួនចង់លាក់ត្រូវបានគេក៏កោកកាយអញ្ចឹងប៉ះខ្មែរក្រមមួយណាក៏សិតតែខ្មែរកដាលខ្មែរលើពិភពលោកបានស្គាល់ខ្មែរក្រមនោះការជួបជុំគ្នាការប្រមូលផ្ដុំគ្នាការជជែកគ្នាតាមប្រព័ន្ធ Digital ប្រព័ន្ធ Facebook នេះគឺជាឧបាយកលវាជាវិធីសាស្ត្រដែលធ្វើឲ្យខ្មែរចេះជួយខ្មែរអញ្ចឹងការបង្កើតទំនាក់ទំនងរវាងខ្មែរនិងខ្មែរខ្មែរកដាលខ្មែរលើពិភពលោករាល់បញ្ហារបស់ខ្មែរក្រមឧស្សាហ៍ផ្ញើសារឧស្សាហ៍បង្ហោះឲ្យពួកយើងបានដឹងរាល់របៀបរបស់ប្រជាការរស់នៅការធ្វើបុណ្យការធ្វើបុណ្យសពបុណ្យ7ថ្ងៃបុណ្យ100ថ្ងៃខ្មែរកម្ពុជាក្រមឧស្សាហ៍បង្ហោះការធ្វើស្រែធ្វើចំការការធ្វើពាណិជ្ជកម្មរបស់ខ្មែរក្រមខ្មែរក្រមឧស្សាហ៍បង្ហោះការលក់ដូរនៅផ្សារផ្សោខ្មែរក្រមឧស្សាហ៍បង្ហោះខ្មែរកម្ពុជាកុំលេងលបែងប្រពៃណីទំនៀមទម្លាប់ព្រមវងរងបាច់សារវ៉ាន់ឡាំលាវខ្មែរក្រមម្នាក់មានទូរនីតិបង្ហោះខ្មែរក្រមម្នាក់មានទូរស័ព្ទមួយមានទូរនីតិបង្ហោះអំពីសេដ្ឋកិច្ចសង្គមវប្បធម៌របស់ខ្លួននៅក្នុងកម្ពុជាក្រមខ្មែរក្រមម្នាក់មានកាតព្វកិច្ចបង្ហោះនៅអ្វីដែលខ្លួនកំពុងមាននៅកម្ពុជាក្រមមានវត្តត្រូវបង្ហោះអំពីវត្តរៃរ៉ាប់អំពីវត្តវត្តនេះវត្តនោះណាកន្លែងនេះកន្លែងនោះទីតាំងនេះទីតាំងប្រវត្តិសាស្ត្រទីតាំងនោះទីតាំងវប្បធម៌បងប្អូនណាខ្មែរកម្ពុជាក្រមបើអ្នកចង់ឲ្យខ្មែរលើពិភពលោកបានជួយជ្រោមជ្រែងដល់អស់លោកគឺមានតែអ្នកខំប្រឹងធ្វើជាអ្នកលក់ធ្វើជាអ្នកផ្សព្វផ្សាយ marketing ជាអ្នក promotion ជាអ្នកផ្ដល់ព័ត៌មានមកដល់ខ្មែរលើពិភពលោកអ្នកមានទូរស័ព្ទហើយបើបង្ហោះរឿងបបធម៌ប្រពៃណីនេះមានរាប់យួនមិនងាយមកធ្វើទុកបុកម្នេញទេបង្ហោះអំពីជីវភាពរស់នៅអំពីការធ្វើស្រែធ្វើចំការយួនមិនងាយធ្វើទុកបុកម្នេញទេអញ្ចឹងវាជាក្បួនធ្វើឲ្យខ្មែរលើពិភពលោកស្វាក្តៃក្រមបងប្អូនណារាល់ការប្រមូលផ្ដុំរបៀបប្រពៃណីទំនៀមទម្លាប់បន់សពបន់ពលថ្ងៃបន់ដូនតាបន់អីគេដែរខ្មែរអាមានទូរស័ព្ទឲ្យប្រើទៅទី5ខ្មែរកម្ពុជាក្រោមប្រជាពលរដ្ឋខ្មែរ
ក្នុងនាមជាខ្មែរកម្ពុជាក្រោមនឹកដល់ជីវិតរបស់លោកតាសឿនគួយដែលបូជាសម្រាប់យើងសម្រាប់មិនតែខ្មែរក្រមទេដល់ខ្មែរកដាលដោយពួកយើងដល់ខ្មែរលើពិភពលោកគឺត្រូវតែប្រតិបត្តិសិលសមាធិបញ្ញាឲ្យជាប់លាប់បំផុតជាកំហិតជាដាច់ខាតជាប្រជាកុំបោះបង់ចោលឲ្យសោះសិល5បាត់នៅពេលណាពួកយើងជួយគ្នាបង្កើតនៅពេលហ្នឹងបាត់សមាធិបាត់បញ្ញានៅពេលណាយើងបាត់ការឯកភាពការសាមគ្គីរវាងគ្នានឹងគ្នានៅពេលហ្នឹងលោកថាសុនគួយទុកក្បាលគាត់ដើម្បីរក្សាទុកឲ្យយើងមើល200ឆ្នាំហើយមក1600ចូលដល់ឆ្នាំ1800ឆ្នាំ1800ចូលមកឆ្នាំ2000គឺ200ឆ្នាំហើយលោកថាសុនគួយបានបញ្ជាក់ថាដោយសារតែវត្តអាចរក្សានៅគេមរតករបស់ខ្មែរទុកឲ្យខ្មែរជំនាន់ក្រោយហើយក្នុងវត្តគឺមានសិលសមាធិនិងបញ្ញាព្រោះជាព្រះពុទ្ធសាសនាបែបថេរវាទគឺយកសិលសមាធិបញ្ញាជាគោលបងប្អូនណាបើអ្នកទាំងអស់គ្នាជាខ្មែរកម្ពុជាក្រមបើអ្នកទាំងអស់គ្នាជាខ្មែរលើពិភពលោកបើទោះបីជាបងប្អូនខ្លះជាចាមមិនមានកាន់សាសនាព្រះពុទ្ធព្រោះមានចាមកាន់សាសនាព្រះពុទ្ធមានចាមកាន់សាសនាអ៊ីស្លាមតែសាសនាអីក៏ដោយក៏មានសិលសមាធិនិងបញ្ញាដែរគ្រាន់តែយើងប្រើពាក្យខុសគ្នាទេដូនតាដែលជាអ្នកកម្មយេស៊ូកាន់ជាហិណ្ឌូកាន់ព្រហ្មញ្ញឬក៏កាន់អ៊ីស្លាមឬក៏កាន់សាសនាជីវចលក៏នៅតែអបរំគ្នាមិនអោយសម្រាប់គ្នាមិនអោយជាបច្ចោគ្នាកុំអោយលួចឆក់ប្លង់គ្នាកុំអោយរំលោភសេពសន្តិវៈគ្នាដែរនៅតែសិល5អន្តរាយអញ្ចឹងនៅតែអោយគ្រប់គ្រងចិត្តកុំខឹងកុំមួម៉ៅកុំក្អែកក្អាយកុំរុកគួនគ្នាកុំមានចិត្តចង់កុំនុំគ្នាកុំរំភើបនឹងលៀបសការៈនៅតែអញ្ចឹងដូច្នេះសិលសមាធិបញ្ញានេះគឺជាគោលការណ៍គ្រឹះណាដើម្បីឲ្យខ្មែរក្រោមរក្សាអាយុជីវិតគង់វង្សបន្តទៀតហើយពួកខ្ញុំដែលជាខ្មែរកដាលគង់នឹងរកខ្មែរក្រោមឃើញទេបងប្អូននេះជាគោលការណ៍គ្រឹះ5យ៉ាងជូនដល់ខ្មែរក្រោមពីព្រោះទុក្ខលំបាករបស់ខ្មែរក្រោមជាទុក្ខលំបាករបស់ខ្មែរនៅលើពិភពលោកទុក្ខលំបាករបស់ខ្មែរកដាលដោយពួកយើងក៏ជាទុក្ខលំបាករបស់ខ្មែរនៅលើពិភពលោកទុក្ខលំបាករបស់អតីតជនភៀសខ្លួនជនភៀសខ្លួនក៏ជាទុក្ខលំបាករបស់ខ្មែរលើពិភពលោកទុក្ខលំបាករបស់យើងម្នាក់ម្នាក់ជួយចែកគ្នាដើម្បីស្រាយចែកគ្នាដើម្បីរកដំណោះស្រាយជំនះដោយបញ្ញាយើងអាចយកឈ្នះនៅមារៈសត្រូវទាំងឡាយយើងអាចយកឈ្នះនៅបញ្ហាឧបសគ្គទាំងឡាយគឺការចេញពីការតស៊ូជំនះដោយបញ្ញាការមានបញ្ញាគឺគ្រប់គ្រងចិត្តកុំឲ្យខ្យល់ចូលត្រចៀករបស់យើងជាខ្យល់អាក្រក់ធ្វើឲ្យចិត្តយើងប្រែប្រួលកុំឲ្យខ្យល់ចូលត្រចៀករបស់យើងជាខ្យល់ល្អធ្វើឲ្យយើងប្រែប្រួលចិត្តកុំឲ្យភ្នែកច្រមុះដង្ហើមដកចេញចូលរបស់យើងគ្រាន់តែសកម្មភាពរបស់គេធ្វើឲ្យពួកយើងច្របុកច្របល់រក្សាសិលសមាធិបញ្ញាខ្មែរកម្ពុជាក្រោមពួកខ្ញុំមានជាកំណឹះជូនទៅយ៉ាងនេះក៏សង្ឃឹមថាខ្មែរកម្ពុជាក្រោមក៏នឹងរងចាំពួកយើងដែរពួកយើងអាចជួបគ្នាតាមប្រព័ន្ធ Facebook YouTube TikTok បានហើយក៏ប៉ុន្តែថ្ងៃទី21ដល់24ថ្ងៃ21កញ្ញាគឺជាថ្ងៃអនុម័តរដ្ឋធម្មនុញ្ញថ្ងៃ24កញ្ញាគឺជាថ្ងៃប្រកាសរដ្ឋធម្មនុញ្ញ93របស់កម្ពុជាពួកយើងនាំគ្នាទៅលេងកម្ពុជាក្រោមទៅលេងបនដូនតាពួកយើងទៅលេងបនដូនតានៅស្រុកកម្ពុជាក្រោមហៅបនដូនតានៅស្រុកខ្មែរហៅថាបនដាក់បិណ្ឌអញ្ចឹងពួកយើងចង់ទៅរៀនសូត្រអំពីរបៀបដាក់បិណ្ឌរបស់ខ្មែរកម្ពុជាក្រោមហើយអាយ៉ងយួននិងគិញរួយួនទាំងឡាយបកប្រែយួនឲ្យច្បាស់កុំឲ្យភ្លាត់ដូចឆ្នាំមុនពួកយើងទៅនេះលើកនេះពួកយើងនឹងធ្វើលិខិតមួយទៅស្ថានទូតយួននៅស្រុកខ្មែរធ្វើលិខិតមួយទៅអគ្គរដ្ឋទូតខ្មែរនៅហាណូយនិងអ្នកតំណាងកុងស៊ុលខ្មែរនៅប្រេងតាកូហើយពួកយើងនឹងសរសេរនៅអត្ថបទមួយទៅក្នុងកាសែតដើម្បីឲ្យកាសែតចុះ
អំពីដំណើររបស់ពួកយើងទៅឯកម្ពុជាក្រោមពួកយើងមិនមានបំណងអាក្រក់ជាមួយនឹងពូជសាសន៍យួនឬក៏រដ្ឋាភិបាលយួនទេពួកយើងទៅលេងដូនតាខ្លួនឯងវាជាកាតព្វកិច្ចពួកយើងគ្រាន់តែចង់សងគុណយួនឯងក៏ចេះសងគុណដូនតាយួនដែរពួកខ្ញុំក៏ចេះសងគុណដូនតាខ្លួនឯងដែរកុំប្រញាប់កុំគូដំបៅខ្នងក្អែកឆៅរំរងរំសាយទៅឲ្យអាយ៉ងយួនដែលបកប្រែឲ្យទៅយួននោះជាតែគឺជាខ្មែរក្រមដែលលក់ក្បាលឲ្យទៅយួននោះបកប្រែឲ្យស្រួលប្រយ័ត្នរបួសខ្លួនឯងពូជអំបោររបស់ខ្លួនឯងត្រូវបានយួនយកទៅសម្រាប់ព្រោះបកប្រែខុសពួកយើងអត់មានចេតនាទៅបំផ្លាញពូជសាសន៍យួនឬក៏រដ្ឋាភិបាលយួនទេពួកយើងចង់ផ្សះផ្សាជាតិទាំងពីរហ្នឹងដោយកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសព្រោះយួនចុះហត្ថលេខាក្នុងឯកសារហ្នឹងតើបើពួកយើងមានបំណងចង់បំផ្លាញយួនពួកខ្ញុំមិនយកច្បាប់ទៅប្រើទេពួកយើងក៏កាត់ជាបង្កើតនៅរឿងផ្សេងកៅអំពីច្បាប់ហើយប៉ុន្តែយួនឯងមិនមើលចេតនាផងតើពួកយើងយកច្បាប់ទៅប្រើហ្នឹងពួកយើងជាមនុស្សចិត្តកាយសាហាវត្រង់ណាឥឡូវមនុស្សចិត្តកាយសាហាវឯណាមកនិយាយច្បាប់រាល់តែថ្ងៃអញ្ចឹងមនុស្សចិត្តកាយសាហាវឯណាចង់ទៅធ្វើបាបគេចង់ទៅសម្លាប់គេចង់ឈ្លានពានគេយ៉ាងម៉េចបើនិយាយតែច្បាប់និយាយតែសិលសមាធិបញ្ញាហើយធ្វើទៀតមិនមែននិយាយចោលឯណាដល់ទៅទីណាមានបងប្អូនណាដែលបាត់សិលភ្លាមពួកយើងចាប់ដើមតាពីនៃភ្លាមណាពួកយើងធ្វើរឿងហ្នឹងទៅគ្រប់កន្លែងទាំងអស់ណាប៉ុណ្ណឹងតោះបងប្អូនណាចង់ចូលរួមដំណើរទៅយ៉ាងទីត្រៀមទី1ត្រូវធ្វើតាមច្បាប់ជានិច្ចនៅស្រុកខ្មែរធ្វើតាមច្បាប់ខ្មែរទៅស្រុកយួនធ្វើតាមច្បាប់យួនទី2សិលសមាធិបញ្ញានៅកាន់តែជាប់បើអត់កាន់សិលសមាធិបញ្ញាទេកុំទៅសោះអាចអត់ឲ្យទៅទេណាទី3បងប្អូនគឺពិតជាចង់ទៅជួបទៅស្គាល់ដូនតាខ្មែរនៅកម្ពុជាក្រោមចង់រៀនសូត្រអំពីខ្មែរកម្ពុជាក្រោមទៅមើលរបៀបរៀបរយរបៀបរៀបចំរបៀបរស់នៅរបស់ខ្មែរកម្ពុជាក្រោមហើយបងប្អូនត្រៀមថវិកាថ្លៃឡានថ្លៃឡានក្រុងទាំងទៅទាំងមកគឺ30ដុល្លារហើយនឹងអាហារបងប្អូនត្រៀមដាក់កប៉ាល់ខ្លួនឯងខ្ទង់15ទៅ20ដុល្លារព្រោះយើងហូបអាហារនៅស្រុកខ្មែរក្រោមនោះអាហាររបស់គាត់ជាមធ្យមគឺមកពេលហាញ់ទង4 5000លុយខ្មែរទេអញ្ចឹងប៉ុន្តែពួកយើងចាត់ទុកថាមួយថ្ងៃយើងហូបខ្ទង់អស់5ដុល្លារចុះណា5ដុល្លារអញ្ចឹង4ថ្ងៃវាត្រូវអស់20ដុល្លារណាប្រហែលហ្នឹងប្រហែល5 10ទៅ20ដុល្លារហ្នឹងបងប្អូនសំចៃទៅហូបកុំតែហូបអីទៅពីទៅតាមផ្លូវណាយើងទៅស្រុកគេយើងហូបលមលវបានហើយហូបតែមួយរស់ឲ្យតែមានកម្លាំងដើរទៅមុខទៀតណាហើយនឹងបងប្អូនដែលចង់ចូលរួមនៅក្នុងហ្នឹងគឺនេះបងប្អូនអាចណាបងប្អូនអាចត្រៀម passport ណាអត់មាន passport អត់ឲ្យទៅទេព្រោះអ្នកដែលអត់មានលិខិតឆ្លងដែនអត់ឲ្យទៅទេណាធ្វើ passport មកហើយពួកយើងបិទការប្រមូលឈ្មោះហ្នឹងគឺនៅថ្ងៃ30ឈប់ដាក់គេអ្នកប្រសេហ្នឹងចុះឈ្មោះថ្ងៃនេះរហូតដល់ថ្ងៃ30ខែកញ្ញាខុសបាត់ហើយហ្នឹងនៅណាគេអ្នកប្រសេហ្នឹងមិនក៏ចាប់ត្រឹមខែកញ្ញា30ខែសីហាណាបងប្អូនអូចុងអ្នកធ្វើហ្នឹងដល់កហើយអរេឲ្យតែលេខទូរស័ព្ទវិញមកសូមបងប្អូនអញ្ចឹងអាចបងប្អូននេះគឺលេខទូរស័ព្ទរបស់អ្នករៀបចំណាគឺពួកយើងបិទការទទួលឈ្មោះនឹងរហូតដល់ថ្ងៃ30ខែសីហាបាននិយាយថាខែ8នេះណាឥឡូវទៅខែ7ទេអញ្ចឹងនៅសល់ពេលមួយខែជាងទៀតណានៅសល់ពេល72ខែដែរបងប្អូនអាចធ្វើ passport ថ្ងៃនេះឲ្យទៅពេលខែនេះឲ្យទៅព្រោះធម្មតា passport មួយខែបានហើយទេសាភាគាត់នៅធ្វើចេះទៅដើម្បីឲ្យស្រួលមើលណាហើយនេះលេខទូរស័ព្ទបងប្អូន
print screen ទុកខ្លួនឯងណាតើតកតងទៅពួកគាត់ដើម្បីអាចចុះឈ្មោះណាដើម្បីចុះឈ្មោះបោះតើតាំងគុយមើលម្ដងមួយម្ដងមួយឯងពួកគេ